Welcome to the Voice of America in Khmer. ស្ដីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅរាត្រីថ្ងៃអាទិត្យទី23ខែមិថុនាឆ្នាំ2024នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីលោក Biden និងលោក Trump មានទស្សនៈផ្ទុយគ្នាលើការគ្រប់គ្រងអាវុធតើគោលនយោបាយអំពីអ៊ុយក្រែនក្នុងអាណត្តិទី2របស់លោក Trump និងលោក Biden មានសភាពបែបណាហើយនឹងបទសម្ភាស VOA ប្រចាំខែស្ដីពីស្ត្រីនិងភាពជាអ្នកដឹកនាំជាមួយលោកស្រីកៅមុំដែលជាស្ថាបនិកសហគ្រាសផលិតនំស្រួយ Lily អឡូណេនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA ពីរដ្ឋធានី Washington ក្នុងយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីលើកនេះបញ្ហាអាវុធបន្តធ្វើឲ្យពលរដ្ឋអាមេរិកាំងបែកបាក់គ្នាលោកប្រធានាធិបតី Joe Biden ចង់ឲ្យមានបំរាមមួយលើអាវុធវាយប្រហារក៏ប៉ុន្តែគូប្រជែងរបស់លោកគឺលោក Donald Trump និយាយថាលោក Biden កំពុងគម្រាមកំហែងលើសិទ្ធិអ្នកកាន់កាប់អាវុធដែលមានចែងក្នុងរដ្ឋធម្មនុញ្ញអ្នកឆ្លើយឆ្លងព័ត៌មាន VOA លោក Scott Stearns មានសេចក្តីរាយការណ៍មួយអំពីរឿងនេះពីទីក្រុង Denver រដ្ឋ Colorado សហរដ្ឋអាមេរិកក្នុងពេលដែលលោកប្រធានាធិបតីបាននិយាយអំពីរឿងកំភ្លើងនេះនៅចំថ្ងៃដែលកូនប្រុសរបស់លោកត្រូវបានកាត់ទោសពីបទភូតកុហកស្ដីពីការប្រើប្រាស់គ្រឿងញៀនពេលទិញអាវុធដោយខុសច្បាប់លោក Sai Money ជូនសេចក្តីប្រាយសម្រួលដូចតទៅប្រធានាធិបតីអាមេរិកលោកជូ Biden បានប្រាប់សកម្មជនគាំទ្រការគ្រប់គ្រងអាវុធក្នុងរដ្ឋធានី Washington កាលពីថ្ងៃទី11ខែមិថុនាថាលោកត្រូវការពួកគេជួយដើម្បីពង្រឹងច្បាប់គ្រប់គ្រងអាវុធ We need you to overcome the unrelenting opposition យើងត្រូវការអ្នកដើម្បីទប់ទល់នឹងការប្រឆាំងជាខ្លាំងលើក្រុមគាំទ្រការប្រើអាវុធរោងចក្រធ្វើអាវុធនិងអ្នកនយោបាយជាច្រើននៅពេលដែលគេប្រឆាំងនឹងច្បាប់គ្រប់គ្រងអាវុធទូទៅលោក Biden បានស្នើឲ្យមានបំរាមសហព័ន្ធមួយលើអាវុធវាយប្រហារនិងបានរិះគន់អ្នកប្រឆាំងក្នុងបក្សសាធារណរដ្ឋដែលចង់បិទការិយាល័យគ្រឿងស្រវឹងថ្នាំជក់កំភ្លើងនិងជាតិផ្ទុះដែលទទួលខុសត្រូវលើការប្រយុទ្ធនឹងឧក្រិដ្ឋកម្មអាវុធលោក Biden ថ្លែងទៀតថាអ្នកមិនមែនជាអ្នកគាំទ្រការអនុវត្តច្បាប់ទេអ្នកថាខ្លួនជាអ្នកគ្រប់គ្រងនៅពេលចង់ឲ្យលុបចោលការិយាល័យគ្រប់គ្រងអាវុធនឹងជាផ្ទុះ ATF អ្នកមិនអាចធ្វើដូច្នេះទេវាហួសហេតុពេកបើតាមមជ្ឈមណ្ឌលស្រាវជ្រាវ Pew ពលរដ្ឋអាមេរិកកាំង 71% ថាពួកគេមានកំភ្លើងលោក Donald Trump បានប្រាប់ក្រុមអ្នកគ្រប់គ្រងការប្រើអាវុធដ៏ធំក្នុងសហរដ្ឋអាមេរិកកាលពីខែឧសភាថាលោក Biden ចង់ដកអាវុធទាំងនោះIf the Biden regime gets 4 more years they បើលោក Biden ឈ្នះ4ឆ្នាំទៀតវាច្បាស់ 100% ហើយថាគេនឹងមកដកអាវុធពីអ្នកលោក Trump ថាសិទ្ធិមានកំភ្លើងដែលមានចែងក្នុងវិសោធនកម្មទី2នៃរដ្ឋធម្មនុញ្ញអាមេរិកនឹងត្រូវបានការពារបើលោកឈ្នះឆ្នោតប៉ុន្តែនឹងរងការគំរាមកំហែងបើលោក Biden ឈ្នះលោក Trump ថ្លែងទៀតថាបើពួកគេឈ្នះឆ្នោតនោះប្រទេសយើងនឹងត្រូវបំផ្លាញក្នុងរូបភាពជាច្រើនប៉ុន្តែជាមួយខ្ញុំវិសោធនកម្មទី2ដែលប្រជុំនៅគ្រោះថ្នាក់នេះនឹងស្ថិតនៅគង់វង្សលោកត្រាំបានប្រាប់សមាគមកំភ្លើងជាតិ
ថាអ្នកមានអាវុធនឹងជួយលោកឲ្យឈ្នះឆ្នោតក្នុងខែវិច្ឆិកាខាងមុខពួកគេជាអ្នកស្នេហាជាតិជាមនុស្សល្អយើងនឹងធ្វើអ្វីៗដែលអ្នកផ្សេងមិនជឿយើងនឹងឈ្នះការបោះឆ្នោតនេះក្នុងកម្រិតមួយដែលមិនធ្លាប់មានពីមុនលោក Biden ថាកំណត់ត្រាគ្រប់គ្រងអាវុធពេលលោក Trump ធ្វើជាប្រធានាធិបតីជាហេតុផលដែលលោកមិនឈ្នះឆ្នោតទៀតទេលោក Trump បានប្រាប់សន្និសីទសមាគមកំភ្លើងជាតិក្នុងពេលថ្មីៗនេះថាលោកមានមោទនភាពនឹងថាលោកមិនបានធ្វើអ្វីលើរឿងកំភ្លើងនេះទេពេលលោកធ្វើជាប្រធានាធិបតីអាមេរិកដូចនេះការដែលលោកមិនធ្វើអ្វីសោះនេះហើយដែលធ្វើឲ្យស្ថានភាពប្រើកំភ្លើងកាន់តែអាក្រក់លោក Biden បាននិយាយពីរឿងកំភ្លើងនេះនៅថ្ងៃដែលកូនប្រុសលោកត្រូវបានកាត់ទោសពីបទចោទប្រកាន់មួយចំនួនដែលរួមមានការទិញកំភ្លើងមួយដើមដោយខុសច្បាប់ផងដែរលោក Biden មិនបាននិយាយពីការកាត់ទោសកូនប្រុសលោកទេប៉ុន្តែបានចេញសេចក្តីថ្លែងការណ៍ថាលោកនឹងទទួលយកលទ្ធផលនៃសំណុំរឿងនេះនិងបន្តគោរពដំណើរការរបស់តុលាការលោក Hunter Biden ជាកូនប្រុសប្រធានាធិបតីអាមេរិកដំបូងដែលត្រូវបានកាត់ទោសពីបទឧក្រិដ្ឋមួយហើយនឹងត្រូវឡើងតុលាការក្នុងរឿងបន្លំប្រាក់សហព័ន្ធផ្សេងទៀតក្នុងខែវិច្ឆិកាខាងមុខសម្រាប់លោក Scott Stearns ពីរដ្ឋធានី Washington ខ្ញុំសាយមូនី VOAអស់លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington អ្នកជំនាញខាងគោលនយោបាយការបរទេសនិយាយថាវាពិបាកទស្សន៍ទាយអំពីគោលនយោបាយសហរដ្ឋអាមេរិកស្ដីពីអ៊ុយក្រែនប្រសិនបើលោក Trump វិលមកកាន់តំណែងនៅសេតាវិមានវិញអ្នកជំនាញថាបើលោក Biden ជាប់ឆ្នោតជាថ្មីគោលនយោបាយអំពីអ៊ុយក្រែនទំនងជាមិនប្រែប្រួលដោយភាគច្រើនហើយអាចមានការដាក់ទណ្ឌកម្មខ្លាំងជាងមុនលើរុស្ស៊ីផងដែរអ្នកស្រី Tatiana Voroskova រាយការណ៍អំពីរឿងនេះលោកឈឹមសុមេតជួនសេចក្តីប្រាយសម្រួលដូចតទៅគោលជំហររបស់លោកតាមអំពីអ៊ុយក្រែននិងសង្គ្រាមរបស់រុស្ស៊ីប្រឆាំងនឹងប្រទេសនេះមានភាពស្ពឹកស្ពិលផ្ទុយគ្នាហើយប្រហែលមានការវិវត្តផងដែរកាលពីថ្ងៃទី22ខែកុម្ភៈឆ្នាំ2022គឺ2ថ្ងៃមុនរុស្ស៊ីលុកលុយអ៊ុយក្រែនពេញទំហឹងលោកត្រាំបានហៅវិធានការរបស់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនប្រឆាំងនឹងអ៊ុយក្រែនថាជាការប៉ិនប្រសប់និងឈ្លោះបីនៅឆ្នាំបន្ទាប់នៅក្នុងការប្រជុំសាធារណៈបើកចំហមួយកាលពីខែឧសភាឆ្នាំ2023លើបណ្ដាញទូរទស្សន៍ CNN លោកត្រាំបានប្រកាសមិននិយាយថាតើលោកចង់ឲ្យភាគីណាឈ្នះនៅអ៊ុយក្រែនទេហើយលោកក៏ប្រកាសមិននិយាយថាតើលោកនឹងតាំងចិត្តផ្ដល់ការគាំទ្រផ្នែកយោធាថែមទៀតដល់អ៊ុយក្រែនដែរតែយ៉ាងណាក៏ដោយក៏ក្នុងខែមេសាឆ្នាំនេះលោកត្រាំបានសរសេរនៅក្នុងបណ្ដាញ Truth Social របស់លោកថាហេតុនឹងម្ដេចបានជាអឺរ៉ុបមិនផ្ដល់ប្រកាសថែមទៀតដើម្បីជួយអ៊ុយក្រែនហេតុនឹងម្ដេចបានជាអឺរ៉ុបមិនអាចផ្ដល់លុយឲ្យបានស្មើឬបន្ថែមលើទឹកប្រាក់ផ្ដល់ឲ្យដោយសហរដ្ឋអាមេរិកសម្រាប់ជួយប្រទេសមួយដែលមានសក្តីត្រូវការខ្លាំងនោះដោយមនុស្សគ្រប់គ្នាយល់ស្របគ្នាថាការរស់រាននិងកម្លាំងរបស់អ៊ុយក្រែនមានសារៈសំខាន់ដល់អឺរ៉ុបជាងដល់យើងតែវាក៏សំខាន់ដល់យើងដែរចូលអឺរ៉ុបចាត់វិធានការថែមទៀតនៅក្នុងខែមេសាដដែលកាសែត The Washington Post បានផ្សាយអត្ថបទលម្អិតមួយអំពីអ្វីដែលខ្លួនហៅថាផែនការសម្ងាត់និងរយៈពេលយូរសម្រាប់បញ្ចប់សង្គ្រាមនៅអ៊ុយក្រែនដោយចែងថាផែនការនេះមានរួមការជំរុញអ៊ុយក្រែនឲ្យបោះបង់តំបន់គ្រីមានិងតំបន់ Donbass ទៅឲ្យរុស្ស៊ីក្នុងខែឧសភាសារព័ត៌មាននេះបានរាយការណ៍ថានៅក្នុងពិធី
អង្គការប្រាក់មួយលោកតាមបាននិយាយថាលោកនឹងទម្លាក់គ្រាប់បែកលើក្រុងមូស្គូនិងក្រុងប៉េកាំងប្រសិនបើរុស្ស៊ីលុកលុយអ៊ុក្រែនឬប្រតិជនលុកលុយកោះតៃវ៉ាន់លោក Michael Kimmich ជាសាស្ត្រាចារ្យប្រវត្តិសាស្ត្រនិងជាប្រធានដឹកនាំប្រវត្តិសាស្ត្រនៃសាកលវិទ្យាល័យកាតូលិកអាមេរិកក្នុងរដ្ឋធានី Washington លោកបាននិយាយប្រាប់ VOA ថាជាការពិបាកទោះទីថាតើបើលោកត្រាំជាប់ឆ្នោតជាថ្មីលោកនឹងប្រកាន់យកគោលនយោបាយបែបណាចំពោះរុស្ស៊ីនៅអ៊ុក្រែនលោកបានថានថាលោកត្រាំជាមនុស្សបដូរចិត្តញឹកញាប់និងជាញឹកញាប់ឆ្លើយតបចំពោះហេតុការណ៍នានាតាមអារម្មណ៍របស់លោកជួនកាលក្នុងជីវភាពផ្ទាល់ខ្លួនលោកជួនកាលក្នុងនយោបាយក្នុងប្រទេសនិងជួនកាលក្នុងកិច្ចការអន្តរជាតិដូច្នេះខ្ញុំយល់ថាវាយុត្តិធម៌ដោយនិយាយថាភាពជាប្រធានាធិបតីរបស់លោកត្រាំមានភាពឡើងចុះដោយ roller coaster តើអនាគតពីរបស់លោក Biden មានសភាពបែបណាតាំងពីរុស្ស៊ីបានបើកការលុកលុយពេញទំហឹងនៅអ៊ុក្រែនក្នុងខែកុម្ភៈឆ្នាំ2022មកសភាសហរដ្ឋអាមេរិកបានផ្តល់ប្រាក់ជំនួយ$175,000,000ឲ្យអ៊ុក្រែនតាមសំណើរបស់រដ្ឋបាលលោក Biden រដ្ឋាភិបាលក្រុង Washington បានដាក់កម្រិតទណ្ឌកម្មជាច្រើនលើរុស្ស៊ីនឹងបានដឹកនាំក្រុមទំនាក់ទំនងការពារអ៊ុក្រែនដែលជាក្រុមចម្រុះមួយនៃពួកប្រទេសប្រមាណ50ដើម្បីសម្របសម្រួលជំនួយយោធានៅក្នុងសន្ទរកថារបស់លោកកាលពីថ្ងៃទី6ខែមិថុនារំលឹកខួបទី80នៃការឡើងគូរបស់កងទ័ពសម្ព័ន្ធមិត្តនៅ Normandy លោក Biden បានប្រៀបធៀបការប្រយុទ្ធប្រឆាំងនឹង Putin ថាដូចជាការប្រយុទ្ធប្រឆាំងនឹង Hitler ក្នុងសង្គ្រាមលោកលើកទី2ដែរលោក Biden បានមានប្រសាសន៍កាលពីខែធ្នូឆ្នាំមុននៅពេលលោកសមសភាឲ្យយល់ព្រមផ្តល់ប្រាក់គាំទ្រអ៊ុក្រែនដោយលោកបានចែងថាការមិនផ្តល់ជំនួយនឹងធ្វើឲ្យក្រុមអ្នកឈ្នះពានហ៊ាននឹងលើកទឹកចិត្តលោក Putin ឲ្យវាប្រហារប្រទេសណាមួយដែលជាសមាជិកអង្គការអ៊ុតំដែលសហរដ្ឋអាមេរិកបដិញ្ញាការពារលោក Kimmich ថានៅក្នុងអាណត្តិទី2រដ្ឋបាលលោក Biden ទំនងជានឹងរក្សាគោលនយោបាយបច្ចុប្បន្នក្នុងការផ្តល់ជំនួយយន្តធៀបឲ្យអ៊ុក្រែនលោកបានថែមថាដោយសាររដ្ឋបាលលោក Biden មានការពិចារណានយោបាយតិចជាងមុនក្នុងអាណត្តិចុងក្រោយរបស់ខ្លួននឹងដាក់កំហិតទណ្ឌកម្មច្រើនតាមទៀតប្រឆាំងនឹងរុស្ស៊ីលោក Kimmich បានពោលថាវាមិនដូចជាពួកគេកំណត់គោលនយោបាយការបរទេសរបស់ពួកគេលើមូលដ្ឋាននៃការបោះឆ្នោតនោះទេតែមានការកម្រិតនឹងការរឹតបន្តឹងដែលខុសប្លែកខ្លាំងណាស់ក្នុងអាណត្តិទី2ដែលលោក Biden មិនអាចចូលឈ្មោះជាថ្មីក្នុងឆ្នាំ2028ដូច្នេះលោកនឹងមិនរវល់ខ្លាំងទៀតទេពីរដ្ឋធានី Washington ខ្ញុំឈឹមសុម៉េត VOA លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington ការផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងការស្គាល់ខ្លួនឯងឲ្យបានច្បាស់ហ៊ានទទួលស្គាល់ការពិតបានជួយជំរុញឲ្យលោកស្រីកៅមុំទម្លុះឧបសគ្គជាច្រើនដែលលោកស្រីបានជួបប្រទះលើវិថីមុខជំនួញការជឿជាក់លើខ្លួនឯងគូផ្សំជាមួយការប្រឹងប្រែងឲ្យអស់ពីលទ្ធភាពបានធ្វើឲ្យលោកស្រីក្លាយជាសហគ្រិនស្ត្រីម្នាក់ដែលលេចធ្លោបើទោះបីជាលោកស្រីឆ្លងកាត់ការបរាជ័យជាច្រើនយ៉ាងណាក្តី
នៅក្នុងបទសម្ភាសន៍ជាមួយអ្នកស្រីធីដាវីនអ្នកយកព័ត៌មានឲ្យ VOA លោកស្រីបានថ្លែងថាសូមឲ្យស្ត្រីកម្ពុជារកចំណុចខ្លាំងនិងចំណុចខ្សោយរបស់ខ្លួនឯងហើយទាញយកឱកាសនានាដើម្បីបង្ហាញសមត្ថភាពដែលមានដើម្បីទទួលបានឱកាសការងារឬក៏ប្រកបរបរមុខជំនួញណាមួយដែលខ្លួនពេញចិត្តសំលោកអ្នកនាងស្ដាប់បទសម្ភាសន៍នេះដូចតទៅសូមជម្រាបសួរប្រិយមិត្តនិងសូមស្វាគមន៍មកកាន់កម្មវិធីបទសម្ភាសន៍ប្រចាំខែស្ដីពីស្ត្រីនិងភាពជាអ្នកដឹកនាំនាខែមិថុនានេះនាងខ្ញុំបានសម្ភាសន៍លោកស្រីកែវមុំដែលជាស្ថាបនិកសហគ្រាសផលិតនំស្រួយលីលីនិងជាប្រធានសភាមុខរបរនិងមីក្រូសហគ្រាសលោកស្រីកៅមុំជាសហគ្រិនស្ត្រីម្នាក់ទទួលបានភាពលេចធ្លោនិងជោគជ័យជាខ្លាំងទាំងវិស័យជំនួញនិងការងារសង្គមសូមជម្រាបសួរលោកស្រីកៅមុំចា៎ចា៎សូមជម្រាបសួរចា៎ជាដំបូងសូមលោកស្រីណែនាំខ្លួនបន្តិចតកតងទៅនឹងប្រវត្តិការសិក្សាការងារឬក៏មុខជំនួញរបស់លោកស្រីដែលមាននាពេលបច្ចុប្បន្ននេះចា៎នាងខ្ញុំដោយសារនៅក្នុងក្រុមគ្រួសារជាកូនទី3ហើយជាកូនស្រីហើយម្ដាយនិងឪពុកសុខភាពគាត់ក៏មិនសូវល្អប្រមាណដែរអញ្ចឹងក្នុងនាមជាកូនស្រីក៏បានសម្រេចចិត្តជាប់រៀននៅកម្រិតឌីប្លូមហើយក៏មកសម្រេចចិត្តជួយក្នុងការងារឪពុកម្ដាយថ្ងៃមួយនោះដោយសារខ្ញុំមានកូនដល់13នាក់តូចតូចអញ្ចឹងពេលដែលគាត់ទៅទិញនំយកមកញ៉ាំអញ្ចឹងក៏យើងប្រើយកមកភ្លុកមើលសាកមើលថាតើនំនឹងយ៉ាងម៉េចដែរអញ្ចឹងនៅពេលយើងភ្លក់ទៅឃើញថានំដែលកូនកំពុងតែញ៉ាំនោះគឺជានំដែលគ្មានគុណភាពហើយអាចនឹងប៉ះពាល់ដល់សុខភាពរាងកាយកុមារអញ្ចឹងក៏មើលថាផលិតផលទាំងអស់នេះសុទ្ធតែប្រើវត្ថុធាតុដើមពីពោតហើយនិងអង្ករដែលកសិផលរបស់យើងសម្បូរហើយមានរសជាតិនិងគុណភាពល្អអញ្ចឹងក៏យើងគិតថាធ្វើយ៉ាងម៉េចដើម្បីអាចផលិតនៅក្នុងប្រទេសកម្ពុជាបានទី1គឺយើងអាចជួយដល់បងប្អូនប្រជាកសិករបង្កើនការដាំដុះទី2គឺយើងបានផលិតបាននៅផលិតផលដែលថ្មីដែលស្រស់ដែលមានគុណភាពល្អជូនដល់កុមារកម្ពុជាយើងហើយនៅពេលដែលយើងគិតរកដំណោះស្រាយទាំងអស់ហ្នឹងគឺក៏សម្រេចចិត្តថាយើងនឹងបើកប្រកបអាជីវកម្មក្នុងការផលិតនំហ្នឹងចា៎ហើយនៅពេលដែលយើងមកកើតឡើងនៅក្នុងឆ្នាំ2002នោះគឺយើងជួបឧបសគ្គនិងបញ្ហាជាច្រើនទាំងចំណេះជំនាញបទពិសោធន៍ថវិកាទាំងទីផ្សារទាំងការគ្រប់គ្រងគឺសឹងចាប់ដើមពីសូន្យទាំងអស់ដូច្នេះពេលវេលាហ្នឹងគឺជាពេលវេលាមួយដ៏លំបាកបំផុតដែលទម្រាំដែលយើងអាចឈរជើងបានមកដល់សប្ដាហ៍នេះតាមការមានប្រសាសន៍របស់លោកស្រីលោកស្រីមិនបានរៀនដល់ថ្នាក់បរិញ្ញាឬក៏មហាវិទ្យាល័យទេក៏ប៉ុន្តែលោកស្រីទទួលបានជោគជ័យខ្លាំងលើមុខជំនួញនាងខ្ញុំចង់ឲ្យលោកស្រីចែករំលែកដល់ប្រិយមិត្តអ្នកស្ដាប់របស់កម្មវិធីយើងនៅថ្ងៃនេះអំពីកត្តាសំខាន់សំខាន់ឬក៏បទពិសោធន៍ផ្ទាល់ខ្លួនដែលលោកស្រីគិតថាបានជំរុញឲ្យលោកស្រីអភិវឌ្ឍខ្លួនរហូតក្លាយជាសហគ្រិនដ៏លេចធ្លោម្នាក់នៅក្នុងប្រទេសចា៎ជាការពិតការសិក្សានៅក្នុងសាលាគឺយើងរៀនទៅលើចំណេះដឹងទូទៅទៅលើផ្នែកអក្សរសាស្ត្រចាប៉ុន្តែនៅពេលដែលយើងចេញមកធ្វើការងារក្នុងសង្គមប្រកបអាជីវកម្មគឺយើងបានសិក្សាបន្ថែមនៅចំណេះដឹងផ្សេងជាច្រើនផងដែរហើយអ្វីដែលធ្វើឲ្យនាងខ្ញុំទទួលបានលទ្ធផលនៅក្នុងថ្ងៃនេះសំខាន់គឺការមានជំនឿចិត្តខ្លួនឯងយើងធ្វើអ្វីគឺតែងតែមានជំនឿចិត្តខ្លួនឯងថាខ្ញុំអាចធ្វើបានអ្នកដទៃធ្វើបានខ្ញុំក៏អាចធ្វើបានដូចគ្នាហើយពេលខ្លះយើងអាចនឹងធ្វើបានប្រសើរជាងគេផងដែរ
រាល់អ្វីក៏ដោយឲ្យតែយើងមានជំនឿចិត្តក្នុងការធ្វើគឺតែងតែជំរុញលើកទឹកចិត្តទោះបីតែយើងជួបនៅឧបសគ្គនិងបញ្ហាលំបាកខ្លាំងយ៉ាងណាក៏ដោយប៉ុន្តែហាក់ដូចជាមានកម្លាំងចិត្តមួយក្នុងការជំរុញយើងថាយើងធ្វើបានខ្ញុំធ្វើបានខ្ញុំធ្វើបានអញ្ចឹងអ្នកណាក៏ជួបដែរឧបសគ្គនិងបញ្ហានិងភាពបរាជ័យនៅពេលដែលយើងបរាជ័យគឺខ្ញុំអត់ដែលបាក់ទឹកចិត្តឬអស់សង្ឃឹមឬពិបាកចិត្តគឺអត់ដែរទេខ្ញុំតែងតែលើកទឹកចិត្តខ្លួនឯងថានេះគឺជាបទពិសោធន៍អ្នកណាក៏ដោយគឺมันអាចចាប់ផ្ដើមធ្វើភ្លាមគឺយើងធ្វើបានសម្រាប់ភ្លាមទេខ្ញុំធ្វើអ្វីក៏ដោយធ្វើបណ្ដាគិតបណ្ដានិងស្វែងយល់ពីអ្វីដែលយើងចង់ធ្វើនឹងខ្ញុំមានបទពិសោធន៍ពេលដែលយើងទៅរៀនភាសានៅផ្ទះចិត្តហ្នឹងគេលក់អាចនំថងងួនគួយមើលគេចាក់នំហ្នឹងមើលតំណងមើលជាយូរខែដូចស្រួលមែនតើអត់មានអីពិបាកសោះថ្ងៃមួយក៏សម្រេចចិត្តថឹងសុំគេចាក់ដាក់ទៅខូចបើគេដាក់ពីទៅខូចដាក់ពីទៅខូចអត់ណាអូនេះគឺជាបទពិសោធន៍មួយដែលយើងអាចរៀនថាអ្វីក៏ដោយទោះបីយើងមើលយូរយ៉ាងណាក៏ដោយរាប់ខែមកហើយក៏ដោយបើយើងមិនដាក់ចុះទៅធ្វើក៏មិនអាចបានដែរអញ្ចឹងពេលដែលចាប់ផ្ដើមធ្វើក៏វានៅតែមិនទាន់បានល្អភ្លាមដែរគឺត្រូវការការខូចខាតនិងការបរាជ័យជាច្រើនដងទើបយើងអាចធ្វើទៅល្អទៅល្អទៅបានបទពិសោធន៍មួយនឹងដែលបង្រៀនខ្ញុំដល់ខ្ញុំបានឈររឹងមាំរហូតចា៎ចាយើងដឹងហើយថាទម្រាំតែសម្រាប់បានជោគជ័យអ្វីមួយត្រូវមានការតស៊ូនិងជំនះឧបសគ្គជាច្រើនហើយដូច្នេះតើលោកស្រីជួបការលំបាកនិងភាពបរាជ័យអ្វីខ្លះដែរទៅទម្រាំសម្រាប់បានក្តីស្រមៃឬក៏អាជីពរបស់ខ្លួនឲ្យចង់បាននោះចានៅពេលដែលយើងចាប់ផ្ដើមផលិតនំស្រួយលីលីនេះនៅក្នុងអាយុប្រមាណជាជាង20ឆ្នាំអញ្ចឹងបទពិសោធន៍គឺស្ទើរហើយជំនាន់នោះក៏អត់មានលុយទៀតអញ្ចឹងក៏សម្រេចចិត្តថាលក់ផ្ទះដើម្បីទិញម៉ាស៊ីនយកមកផលិតពេលដែលយើងផលិតដែលយើងប្រើបុគ្គលិកកម្មករដែលជាបុរសនៃអាយុច្រើនជាងយើងពេលខ្លះក៏គាត់មិនសូវជាឲ្យតម្លៃដល់យើងគិតថាយើងជាមនុស្សស្រីដែលមិនអាចធ្វើអ្វីបានប៉ុន្តែនៅពេលនោះគឺខ្ញុំធ្វើអ្វីគឺតែងតែចោះទៅប្រឡូកជាមួយនឹងបុគ្គលិកកម្មករទាំងអស់ហើយគឺយើងធ្វើការងារជាមួយគាត់ទាំងអស់ដើម្បីឲ្យយើងយល់ដឹងថាការផលិតយ៉ាងម៉េចបញ្ហាយ៉ាងម៉េចអីយ៉ាងម៉េចគឺយើងតែងតែមើលធ្វើជាមួយគាត់គប់សំនឹងគំនិតយើងតែងតែដាក់ចូលជាមួយនឹងទើបយើងអាចដឹកនាំការងារនឹងទៅមុខជាមួយគាត់បានហើយនៅពេលដែលយើងផលិតនំចេញមកយកទៅលក់នៅទីផ្សារនៅជំនាន់នោះសិតតែភាកច្រើននំដែលនាំចូលដល់តែនំដែលយើងផលិតយកទៅគាត់ថាំងនំខ្មែរអត់ល្អមិនល្អអញ្ចឹងគាត់មិនគ្រប់ត្រប៉ុន្តែនៅពេលនោះគឺក៏ខ្ញុំមិនបាក់ទឹកចិត្តដែរដោយសារទីផ្សារដំបូងគឺវាអញ្ចឹងហើយដោយសារជារបស់ថ្មីដែលគេមិនទាន់ស្គាល់អញ្ចឹងរឿងគេប្រអប់វាជារឿងធម្មតាគឺខ្ញុំអត់បាក់ទឹកចិត្តយើងព្យាយាមជំរុញថាធ្វើម៉េចឲ្យបងប្អូនយើងឲ្យដឹងថាផលិតផលខ្មែរមិនអន់មិនចាញ់នឹងផលិតផលដែលនាំចូលទេការលំបាកនិងភាពបរាជ័យដែលលោកស្រីរៀបរាប់ខាងលើលោកស្រីបានបញ្ជាក់ឲ្យទូបីជាយ៉ាងណាក៏មិនធ្វើឲ្យលោកស្រីបាក់ទឹកចិត្តឬក៏ចង់បោះបង់ចោលការងារនៅក្នុងក្តីសម័យរបស់លោកស្រីដែរហើយតើលោកស្រីត្រូវធ្វើដូចម្តេចខ្លះដើម្បីជំនះឧបសគ្គឬក៏ដើម្បីគ្រប់គ្រងខ្លួនឯងកុំឲ្យមានការបាក់ទឹកចិត្តនៅពេលដែលជួបបញ្ហាទាំងនោះចា៎ចាចំពោះនាងខ្ញុំដោយសារយើងយកទ្រឹស្ដីចាស់បុរាណដែលគាត់និយាយថានៅលើโลกនេះគ្មានអ្វីពិបាកទេខ្លាចតែយើងមិនទៅធ្វើមិនទៅដោះស្រាយបើយើងទៅធ្វើនឹងដោះទៅតោះគឺនៅតែដោះបានអញ្ចឹងខ្ញុំយកទ្រឹស្ដីហ្នឹងដែលយកបណ្ដាក់ជាប់ទៅតាមខ្លួនជានិច្ចទោះបីលំបាកយ៉ាងណាក៏ដោយក៏ខ្ញុំតែងតែគិតថាវាគឺជាមេរៀនមួយសម្រាប់ឲ្យយើងប្រឡងឡើងថ្នាក់ទៅប៉ុណ្ណឹងអញ្ចឹងពីមួយកម្រិតទៅមួយកម្រិតគឺការប្រឡងវិញ្ញាសាប្រឡងគឺកាន់តែពិបាក
ាកទៅពិបាកទៅពិបាកទៅទាំងអស់នេះហើយជាការលើកទឹកចិត្តដល់ខ្ញុំថាខ្ញុំព្យាយាមអស់លទ្ធភាពហើយបើខ្ញុំប្រឡងធ្លាក់អាហ្នឹងក៏ខ្ញុំមិនដឹងធ្វើម៉េចដែរប៉ុន្តែខ្ញុំជឿថាទេវតាមិនធ្វើបាបខ្ញុំទេអញ្ចឹងជាច្រើនដងច្រើនសារដែលយើងជួបឧបសគ្គខ្លាំងខ្លាំងជាច្រើនពិបាកខ្លាំងមែនទែនប៉ុន្តែយើងមិនបាក់ទឹកចិត្តដល់ទៅលើការលំបាកឬបរាជ័យវិញសម្រាប់លោកស្រីផ្ទាល់លោកស្រីបានដកស្រង់បទពិសោធន៍ផ្ទាល់ខ្លួនអំពីឧបសគ្គនៃការលំបាកឬក៏ការបរាជ័យដែរឬទេចា៎ហើយតើអ្វីទៅជាឧបសគ្គធំនៅក្នុងដំណើរភាពជាអ្នកដឹកនាំរបស់លោកស្រីលើវិថីមុខជំនួញមួយនេះចា៎បើនិយាយអំពីការផលិតពីដំបូងម៉ាស៊ីនក៏យើងអត់ចេះចាផលិតក៏យើងមិនចេះការគ្រប់គ្រងបុគ្គលិកកម្មករក៏មិនមានចំណេះដឹងក្នុងការគ្រប់គ្រងអញ្ចឹងមានតែការផ្ដល់នៅក្តីស្រឡាញ់ឧស្សាហ៍ព្យាយាមធ្វើបណ្ដាកែសម្រួលបណ្ដាខុសកែខុសកែគូផ្សំនឹងការគិតមិនមែនធ្វើដោយងងឹតងងុលទេចាគ្រាន់តែយើងលើកទឹកចិត្តថាគ្មានអ្នកណាមួយធ្វើអីភ្លាមឲ្យត្រូវបានភ្លាមតែប៉ុណ្ណឹងនាងខ្ញុំគឺទោះលំបាកយ៉ាងណាក៏ដោយគឺយើងស្មារតីនៅតែរឹងមាំទោះបីពេលខ្លះនៅពេលដែលយើងជួបឧបសគ្គនៅក្នុងរោងចក្រដែលមានអគ្គិភ័យកើតឡើងបុគ្គលិកកម្មកររត់ចេញអស់ប៉ុន្តែយើងបែរជារត់ចូលទៅក្នុងផ្សែងភ្លើងដែលកំពុងតែខ្មូលខ្មាញ់ពេញក្នុងអគាររោងចក្រហ្នឹងអញ្ចឹងនៅពេលដែលរត់ចូលទៅយើងឃើញថាភ្នូកភ្លើងវាទៅតែបង្កាត់មិនជាធំទេទៅវាបង្កឲ្យមានផ្សែងអញ្ចឹងនៅក៏ចាប់ផ្ដើមស្រែកឲ្យគេជួយយកទឹកញៀមមកចាក់ទៅប្រហែលធុងទៅវាលុតដែរអញ្ចឹងបើយើងស្មារតីយើងខ្សោយយើងរត់ភ័យតាមគេអញ្ចឹងរោងចក្រយើងនឹងមានបញ្ហាហានិភ័យនឹងកើតឡើងពីបេះដូងត្រង់ចំណុចនេះឲ្យថាចំពោះខ្ញុំគឺយើងតែងតែមានស្មារតីរឹងមាំជានិច្ចទោះបីស្ថិតក្នុងការបើកបររថយន្តនៅលើដងវិថីជួបគ្រោះថ្នាក់ជួបឧបសគ្គពីមុខយ៉ាងម៉េចក៏យើងនៅតែរឹងមាំក្នុងការកាន់ចង្កូតចា៎ហើយតម្រាំមកដល់ថ្ងៃនេះហៅថាការប្រឡងវិញ្ញាសាទាំងមនុស្សទាំងទេវតាគឺធ្លាប់មានប្រឡងហើយអញ្ចឹងក៏យើងព្យាយាមថាធ្វើម៉េចដើម្បីប្រឡងឲ្យជាប់នៅវិញ្ញាសានឹងទាំងអស់ហ្នឹងគឺយើងឆ្លងកាត់រឿងជាច្រើនដែលបានមកសាកល្បងជាមួយយើងផងដែរចាលោកស្រីនៅតែអាចបន្តដំណើរទៅមុខបានបើទោះបីជាប្រឈមនឹងឧបសគ្គជាច្រើនយ៉ាងណាក្តីប៉ុន្តែប៉ុណ្ណោះលោកស្រីហ៊ានលក់ផ្ទះដើម្បីយកលុយនោះមកបង្កើតមុខរបរថែមទៀតហេតុដូច្នេះតើលោកស្រីមានគុណសម្បត្តិឬក៏លក្ខណៈសម្បត្តិអ្វីខ្លះដែលសំខាន់សំខាន់នៅក្នុងការជំរុញលោកស្រីឲ្យមានភាពជឿជាក់ជាខ្លាំងដើម្បីសម្រេចជោគជ័យនៅអ្វីដែលជាក្តីស្រមៃរបស់លោកស្រីនោះចាចាចំពោះនាងខ្ញុំខ្ញុំតែងតែលើកទឹកចិត្តខ្លួនឯងហើយក៏មិនដែលបាក់ទឹកចិត្តដែរមិនមែនថាមិនបាក់ទឹកចិត្តសោះទេនៅពេលដែលពិបាកខ្លាំងដែលថាពេលខ្លះយប់ឡើងគេងមិនលក់ទាល់តែដេកសំតកកមិនគេងបានថ្ងៃមួយខ្ញុំបានរអ៊ូប្រាប់មិត្តភក្តិជនជាតិសិង្ហបុរីថាអូយពិបាកខ្លាំងណាស់ខ្ញុំបាក់រោងចក្រនេះគឺពិបាកខ្លាំងណាស់ទាំងបុគ្គលិកកម្មករទាំងហិរញ្ញវត្ថុទាំងម៉ាស៊ីនទាំងលក់ទីផ្សារគឺជួបបញ្ហាទាំងអស់ហើយក៏គាត់បានប្រាប់ថាកុំគិតថាកៅអីដែលអ្នកអង្គុយជាប្រធានក្រុមហ៊ុនជាថៅកែងាយស្រួលឲ្យសោះហាក់ដូចជាអង្គុយនៅលើកៅអីមីនអញ្ចឹងបើអ្នកអង្គុយមិនប្រយ័ត្នគឺផ្ទុះស្លាប់មុនគេហើយចាអូគាត់ថាពិតជាមែនពិបាកខ្លាំងប៉ុន្តែទោះបីពិបាកយ៉ាងណាក៏ដោយគឺយើងនៅតែព្យាយាមរកវិធីដោះដោះមិនបានខ្លួនឯងរកមិត្តភ័ក្តិបងប្អូនជួយដោះមិត្តភ័ក្តិបងប្អូនដោះមិនបានទទួលស្គាល់ការពិតថាចំណេះដឹងយើងនៅមានកម្រិតឬក៏បញ្ហានឹងធំដែលយើងមិនអាចដោះបានជន់វាធ្វើជាកម្មចម្ដៅឈ្មោះទៅមុខទៀតបំភ្លេចចោលធ្វើអ្វីដែលថ្មីចាទទួលស្គាល់ការពិតហើយទៅមុខទៀត
ជីវិតខ្ញុំគិតថាខ្ញុំមិនស្ដាយក្រោយរាល់ការសម្រេចចិត្តរបស់ខ្ញុំបានព្យាយាមអស់លទ្ធភាពរបស់ខ្ញុំហើយខ្ញុំព្យាយាមកែសម្រួលថែមទៀតដើម្បីឲ្យពីមួយថ្ងៃទៅមួយថ្ងៃកាន់ប្រសើរឡើងថាដោយសារយើងចំណេះដឹងនៅមានកម្រិតចឹងយើងបន្តការសិក្សាបន្ថែមរៀនសូត្របន្ថែមទៀតហើយអ្វីដែលចំណុចខ្លាំងរបស់ខ្ញុំគឺខ្ញុំទី1ស្មារតីខ្ញុំរឹងមាំទី2ខ្ញុំមិនងាយនឹងបាក់ទឹកចិត្តទោះបីជួបឧបសគ្គបញ្ហាខ្លាំងយ៉ាងណាក៏ដោយចាជាទូទៅនៅក្នុងសង្គមខ្មែរម្ចាស់ក្រុមហ៊ុនឬក៏សហគ្រាសធំធំភាគច្រើនជាបុរសសម្រាប់លោកស្រីផ្ទាល់យល់ឃើញយ៉ាងណាដែរចំពោះវត្តមានរបស់ស្ត្រីនៅលើវិថីចំនួនធំធំនឹងនៅមានកម្រិតនៅឡើយនោះចាចំពោះស្ត្រីដោយសារយើងជាស្ត្រីខ្មែរដែលតែងតែទទួលនៅគំនាបហើយថាប្រពៃណីរបស់ខ្មែរយើងកូនស្រីទៅណាមិនឆ្ងាយមុខមិនជ្រៅទៅមិនឆ្ងាយបាច់រៀនច្រើនពេកទេនៅតែផ្ទះវល់ចង្ក្រានមិនជុំផងទៅណាធ្វើអីមើលតែផ្ទះមើលតែកូនមើលតែចៅយ៉ាងទៅតែចំពោះនាងខ្ញុំផ្ទាល់ខ្ញុំគិតថាមនុស្សម្នាក់ៗតែមានចំណុចខ្លាំងរបស់ខ្លួនតើគាត់មានឱកាសក្នុងការបញ្ចេញដែរអត់យើងឃើញថានៅក្នុងប្រទេសកម្ពុជាស្ត្រីដែលជាម្ចាស់អាជីវកម្មមានរហូតដល់ជាង 60% នៃបុរសអញ្ចឹងយើងសួរថាហេតុអីបានជាស្ត្រីមានច្រើនបុរសមានតិចប៉ុន្តែអ្នកដែលលេចធ្លោគឺមានតែកេរ្តិ៍ឈ្មោះរបស់បុរសដោយសារបុរសគាត់មានឱកាសច្រើនក្នុងការទៅបញ្ចេញសមត្ថភាពនៅខាងក្រៅឲ្យគេឃើញអញ្ចឹងមានការទទួលស្គាល់ច្រើននៅក្នុងប្រទេសកម្ពុជាយើងស្ត្រីមួយចំនួនបានបោះបង់ចោលក្តីសម័យឬក៏អាជីពដែលខ្លួនស្រឡាញ់ឬក៏មិនហ៊ានទៅប្រកបមុខរបរណាដែលមានលក្ខណៈទ្រង់ទ្រាយធំដោយលោកស្រីគីមុននេះបានបញ្ជាក់ហើយដែរថាដោយសារតែមជ្ឈដ្ឋានជំនួយភាគច្រើនតែងតែបង្អាក់ឬក៏ខ្លួនឯងនឹងផ្ទាល់តែម្ដងនឹងគិតថាខ្លួនជាស្ត្រីអញ្ចឹងមិនអាចធ្វើការងារឬក៏ប្រកបមុខរបរធំធំបានទេឆ្លងតាមបទពិសោធន៍នឹងការយល់ឃើញរបស់លោកស្រីសម្រាប់កម្មវិធីនេះថ្ងៃនេះខ្ញុំចង់ឲ្យលោកស្រីចែករំលែកមេរៀនខ្លះក្នុងជីវិតរបស់លោកស្រីដែលលោកស្រីគិតថាជាគតិបណ្ឌិតអាចជួយជាគំនិតដល់ការអភិវឌ្ឍរបស់ស្ត្រីឲ្យកាន់តែប្រសើរឡើងដើម្បីអាចឆ្ពោះទៅរកភាពជាអ្នកដឹកនាំនោះចា៎ចំពោះស្ត្រីយើងពេលខ្លះនៅពេលដែលយើងខ្វះចំណេះដឹងខ្វះព័ត៌មានហាក់ដូចជាមានភាពងងឹតនៅពេលដែលយើងជួបឧបសគ្គនិងបញ្ហាអ្នកណាក៏ដោយហើយតែខ្វះការគិតខ្វះព័ត៌មានខ្វះអ្នកលើកទឹកចិត្តគ្រប់គ្រងហាក់ដូចជាស្ថិតនៅក្នុងបន្ទប់មួយដ៏ងងឹតដើរដល់ទីទាល់មួយដែលភ័យខ្លាចយើងក៏អាចនឹងឈានជើងទៅរកការសម្លាប់ខ្លួនតិចទៅសម្លាប់ខ្លួននៅសាគ្រូសាសម្លាប់ខ្លួននៅសាចាស់ដែលសាចោះខ្ញុំតែងតែគិតថាហេតុអីរឿងប៉ុណ្ណឹងយើងចាំមកសម្លាប់ខ្លួនធ្វើអ្វីក៏ដោយវាតែងតែអាចនឹងរកដំណោះស្រាយបានប៉ុន្តែនៅពេលដែលយើងជួបបញ្ហាខ្លួនឯងនៅពេលខ្លះដែលគំនិតយើងសុញគិតមិនចេញហើយមិនដឹងថាទៅរកអ្នកណាជួយដោះហាក់ដូចជាយើងដើរដល់ផ្លូវដ៏ទាល់មួយហើយនៅក្នុងប្រអប់មួយនៅក្នុងទីមួយដ៏ងងឹតដែលយើងមើលអីមិនឃើញអញ្ចឹងតែមានតែការថាបញ្ចប់ជីវិតទៅវាបានសេចក្តីសុខវាចប់រឿងទាំងអស់យើងក៏ធ្លាប់គិតប៉ុន្តែហាក់ដូចជាអូយមិនគិតទេមិនកើតទេយើងនៅមានកូនមានក្រុមគ្រួសារទោះបីរឿងប៉ុណ្ណាក៏ដោយវាត្រូវតែមាន
រកដំណោះស្រាយបានបន្ទប់មួយធំយ៉ាងណាក៏ដោយវាជាប់តែសារកលឹះមួយទូចទេចាទ្វារកលឹះមួយទូចទេយើងរកកលឹះនឹងឃើញយើងអាចបើកទ្វារនឹងចេញទៅដល់ពិភពលោកមួយដ៏ភ្លឺស្វាងមានពលឺចែងចាំងអញ្ចឹងទាំងអស់ហ្នឹងនៅលើកទឹកចិត្តថាទ្រាំបន្តិចកុំតក់ស្លុតនៅពេលដែលយើងជួបឧបសគ្គនឹងភ្លាមភ្លាមអញ្ចឹងអត់ធ្មត់មួយផ្លែតនឹងបានដូចយប់អញ្ចឹងវាងងឹតមានតែប្រមាណម៉ោងតែមួយផ្លែតនឹងវាឆ្លងផុតទៅពលឺព្រះអាទិត្យនឹងរះឡើងវិញហើយអញ្ចឹងខ្ញុំសូមលើកទឹកចិត្តថាបងប្អូនទាំងអស់គ្នានៅពេលជួបឧបសគ្គបញ្ហាយ៉ាងណាក៏ដោយដើរដល់ទីទាល់ច្រកដើរដល់ផ្លូវដែលងងឹតសូន្យឈឹងក៏ដោយគឺជាពេលវេលាមួយខ្លីបំផុតមិនយូរទេអត់ធ្មត់មួយផ្លែតនឹងទៅព្រះអាទិត្យរះនឹងមានពលឺភ្លឺឡើងវិញហើយការពិតខ្ញុំលើកទឹកចិត្តឲ្យស្ត្រីព្យាយាមរកខ្លួនឯងឲ្យឃើញមនុស្សជាច្រើនទាំងបុរសនិងស្ត្រីបច្ចុប្បន្នយើងឃើញថានៅមានកម្រិតក្នុងការរកខ្លួនឯងអត់ទាន់ឃើញតែអ្វីដែលយើងខ្លួនឯងនៅពីក្នុងខ្លួនឯងយើងជាអ្វីយើងចង់ធ្វើអ្វីយើងចង់បានអ្វីអានឹងទាំងអស់នឹងភាពខ្លាំងយើងភាពខ្សោយយើងនៅត្រង់ណាយើងត្រូវរកខ្លួនឯងឲ្យឃើញយើងចេះថាទទួលស្គាល់ខ្លួនឯងពេលខ្លះដឹងខ្លួនឯងថាយើងខ្សោយក្នុងចំណុចហ្នឹងហើយប៉ុន្តែយើងមិនទទួលស្គាល់ថាយើងខ្សោយចំណុចហ្នឹងនៅពេលដែលគេប្រាប់យើងថាអូនឯងត្រូវតាបំពេញនៅចំណុចនេះដែលខ្វះខាតអីអញ្ចឹងកែសម្រួលអីអ្នកខ្លះគាត់មិនទទួលស្គាល់នៅចំណុចខ្សោយក្នុងការកែលម្អនៅចំណុចខ្វះខាតប្រកបទេអាហ្នឹងគឺក៏ធ្វើឲ្យគាត់អត់អាចរីកចម្រើនដែរចាសសូមអរគុណលោកស្រីកៅមុំដែលបានចែករំលែកបទពិសោធន៍នៃភាពជាអ្នកដឹកនាំរបស់លោកស្រីដល់ប្រិយមិត្ត VOA នាងខ្ញុំសូមជម្រាបលាចាសសូមអរគុណនិងសូមជម្រាបលាដល់ប្រិយមិត្តទាំងអស់កម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋានខ្មែរ .voanews.com សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានជាតិនិងអន្តរជាតិរបស់ VOA នៅក្នុងការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 ម៉ែត្រត្រូវនឹងកម្រិត 9320 5915និង 1575 kHz សំឡេងនាងប្រកបដោយសេចក្តីសុខនិងសុភមង្គលគ្រប់ប្រការរាត្រីសួស្តី This program has come to you from the Voice of America, Washington.